តែចាំប៉ាថតឲ្យអូនតើជប់អ្នកជាសៀកស៊ីស៊ីបានណាអូនណាជប់អ្នកជាសៀកមិនណែប៉ាថតឲ្យបងមកបានណាស៊ីស៊ីណែអូនណែបងលឿនឃើញ
្រក់មកហៀថតអានេះដោកង់នេះក៏បានដែរហេដោកាន់ដាអងកាន់គូដាមកជារស់ពលឡានទៀតមកលេងទៅដល់ទៅនឹងឡើងទៀតទៀតចុះវិញចុះកន្លែងមិញបាទបាទអីចោលទីណាអីកាប់ទេគេគេពោអត់ទេឯងតើឡើងមកឡើងខ្លួនវាហ៊ានឡើងមកតោអីមិញកើតទៀងតោមកបណ្ដាដាច់ហ្នឹងទៅកើយកដាំមកតោមកកើទៀងឡើងតោហ្នឹងតោហ្នឹងតាំងជើងតាំងឲ្យខ្លួនហ្នឹងយកដាំលេងយកដាំលេងអើវាប្រារោអូនណាហ៎អូនទៅណាតោហ្នឹងតាំងកើទៀងទៅគុនអីបាទចន់ទុកឯងហកគុំស៊ីមភ្នំមួយទៀតអត់ទេបាទនេះគុំស៊ីមភ្នំទៅណោមកយកភ្នំមួយទៀតអត់ទេបាទនេះគុំស៊ីមភ្នំទៅណោមកយកភ្នំអីគេឆ្អឹងឯងលោកហើយហ៎លោកលេងចូលខ្លាចជាងនោះហេមិនដាក់មកកុំមិនដាក់ខ្ញុំគិតដល់លុយដែរចាយហ៎
អូនហត់ទៅមើលដាគេគុំចឹងណាស់ណាចាំចាំមកផាញ់ជុកអីតោះទៀតប៉ាប់អញចាំចាំផាញ់ជុកចាំមកមើលមុខដាក់ហត់ណាកុំមិនអត់មកដល់ទេដល់ក្រុមអូយម៉ែកុំមកដៃម៉ែទេI'm sorry.
ានទៅមានតែពេលហ្នឹងឯងបានដើរលេងឯងឈប់តែពេលហ្នឹងឯងលេងបានដើរលេងឯងយ៉ាងហ្នឹងអោអត់ក្រុមម្ដងទៀតថតមួយតោះឡើងមួយជិះញ៉ាដល់ទៅតាមឡានដែរអូតែនិយាយទៅទៅយាយរួមមកទៀតនេះចេញទៅផ្លូវណានោះផ្សេងជិលហុលនេះไอ้ถอมเนาะนู่นนังไงใส่กระบัวทอดอ่ะអីស្កប់ទៀតលើណាកប់គុំមេងលោThank you.
វត្តភ្នំប្រសិទ្ធខាងត្បូងទីចិនទីចិនភូមិទី91ត្រីអូនដល់ហត់តាមពេលហត់ឡើងទៅលើណែឡើងទៅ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 ប៉ាថត់ចុះហត់នោះទៅប៉ាថត់នេះនេះប៉ាថត់ឡើងតាមតាមឡើងនេះទេអានឹងតែខុសហីណែនោះប៉ែដឹកបាយហត់លើអូនមកឡើងមកចុះឈរបានមកមកថតទៅទៅចឹងណាចុះឈរមកមកមកឲ្យទៅណាមកឈរបានមកញ៉ាំឈរមកដាក់4ណាឈរវិញថតបានមកថត4ណាមកចាំឈរទៅឲ្យទៅថតមកចាំI'm sorry.
ខ្ញុំមកតែប៉ុណ្្នឹងចប់ហើយ ហើយ អ្នកជំនាញមិនឃើញអ្នកជំនាញមកហើយនៅក្មេងដែរហើយណែ
បបាក់ណានេះកលាយយ៉ាងហ្នឹងខ្ញុំថាអ្នកគ្រអត់អីអ្នកជានាងក្តាមអីមានអីក្តាមបើមានតែក្តាមថាអញពណ៌លយស៊ីនេះគឺតែបោកហើយចៃស្អាតទៅម៉ែសុខសบายទេម៉ែសុខសบายទេគ្មានកើតអីទេនិយាយបានច្រើនតិចតែលោកកូននឹកចាំចាំនិយាយមកបាទគាត់និយាយមកថ្ងៃពេកអត់លើនេះលើឆ្នាំពេកអត់លើនៅបដងលើហើយអត់អីទេណាអញសុខសบายទេឯងមើលអញធ្វើការមមដែរតែមើលមើលខ្សែតែអញទៅជីវិតទៅអីដើរនឹងមើលឃើញហ្នឹងកូនមនគេមកយាយយាយភ័យតែគេលោម៉ែមិនដូចដើមវិញម៉ែអត់អីទេម៉ែទីដើមគេគិតងំកូនគូលីទៅជុំកដាប់ស្ទុំហើយអាគាត់មិនទេកដាប់ហ្នឹងខ្ញុំងារមកម៉ែវាលោតមកខ្លោបាត់តែអាមួយជីនោះវាទៅបានខាងយកតែធម្មតាអត់អរទេអាហុកតែដាក់បដាក់បខាងទៅដាក់ទៅដាក់ទៅទៅជួយនិយាយដើរចឹងចុះតាមស្មោះទៅទៅហើយជួយមូលទៀតកូនលីហើយដាក់ផ្ញើអីដាក់ផ្ញើដែរមានតែមានស្ដាប់ទៀតដាក់ផ្ញើផ្ញើលុយមកចឹងដែរដាក់ផ្ញើដាក់ផ្ញើអត់ទេរឿងលុយដែរនិយាយរឿងលុយមិនត្រូវគ្នាទេអញបាមួងតមកឲ្យគេខោអាប់រ៉ាលុយគេថានៅមានអីអានេះប្រាប់ខ្លាំងតែបាទបាទអញសាប់អញនិយាយឲ្យនិយាយជាមួយយូអញសាប់អញសាប់អញទេមកចាអឺចាំឃើញហូបហើយនិយាយដាក់ទៅទៀតបាទឲ្យនិយាយអីទេរត់ទៅនោះយកនិយាយអស់សាប់អញនិយាយជាមួយយូសាប់អញនិយាយរាល់ថ្ងៃសំណាញ់និយាយទៅបាយយូតាយូអ្ហាមួយយកໄផណាស់នេះលើដាគេមកតមិញនេះដាវខ្ញុំហើយໄផហើយអត់មកអត់មកនេះទៅចុកគៀវនេះអត់ហើយតែមកចុកគៀវណាឯងទៅមើលទឹកតាមនៅហើយតោះមានទៅសេទៅថាញ់យកណាដុំវាទៅសេថតមកតោទៅនៅបារាយចាំថ្ងៃយ៉ាងណាឯងនាំវាទៅសេថតអ្នកស្ទុំទីទៅថតចាំម៉ូតូវិញចាំយកទៅទៅបាទទៅដល់សេមើលអ្នកណាគេដកនៅក្បែរនោះផងអ្នកដកនោះតិចទៅគាត់ថាចាំឲ្យគាត់ដកណាចាំមួយថ្ងៃយើងបាននាំទៅមិនអត់ចាក់ទៅថតពីក្រោយក៏បានដែរទៅពីមុខក៏បាន